ានស្ទួយទៅតាមកំងតូចមករៀបដូចបន្លាចាំមូលខ្មងតំទ្រង់នេត្រាតែស្ដាយពោះការមិនចេះឆ្លើយឆ្លងលោកខ្ញុំជាស្រីពេញវ័យដោយកាខាងពេប្រលឹងបងបាត់កងតិចតួចក៏សូមេតាតែប្រងកំហូចខ្ញុំចាញ់តែថាបងមិនគួរសារបោកមហាទេជាតិនេះបងប្រាថ្នាតែក៏លាយ